អូនដាបងជូនពរអូនសុខសប្បាយតាមផ្លូវថែសារសុខភាពផងណា ណែម៉ែវាអើយម៉ែវាឯងចិត្តគ្រប់ខែហើយគ្រប់ប្រឹងមកជូម៉េះតិចប៉ះពាល់កូនក្នុងផ្ទៃម៉ែវា ប៉ាវាអើយខ្ញុំចង់ហ្នឹងណាប៉ាវាបើខ្ញុំឃើញមកជូរស្រក់ទឹកមាត់អញ្ចឹងធ្វើម៉េចប៉ាវា ណែម៉ែវាខ្ញុំរាប់ទៅគ្រប់ខែខែហ្នឹងណាម៉ែវាឯងអត់ថែសុខភាពហូបជូរហូបអីចឹងប៉ះពាល់ណា ហឹមប៉ាវាប៉ាវាឯងនិយាយចឹងខ្ញុំដូចមានអារម្មណ៍ថាឈឺពោះអាម៉េចទេ មិនហើយម៉ែវាម៉ែវាម៉ែវាឈឺពោះម៉េចហ្នឹងហ៎ ប៉ាវាអើយដូចជាឈឺពោះហ៎ប៉ាវាឈឺពោះហើយខ្ញុំមកប៉ាវា បាទចឹងចូលក្នុងម៉ែវាម៉ែវាអើយអូម៉ែវាធំតិចម៉ែវា ឈឺពោះហើយ ធំតិចធំតិចចាំហៅយីមកមកហើយ ពោះ ម៉ែវា ខ្លាំងណាស់ប៉ា ម៉ែវា វាអើយ អឺអឺ អើយអូយប៉ា ធំ វា តិចម៉ាក់វា ឈឺណាស់ប៉ាវា អឺម៉ែវាធំតិចម៉ែវាចាំខ្ញុំហៅយីមកម៉ែវា ប៉ាវាអើយ អឺចាំខ្ញុំហៅយីមក ឈឺណាស់ប៉ាវាអើយ ម៉ាក់វានៅហ្នឹងខ្ញុំទៅហៅយីមក អូយអូយឈឺពោះណាស់អូយប៉ាវាអើយឈឺពោះណាស់ យីលឿនលឿនពួកខ្ញុំឈឺពោះខ្លាំងយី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  អូ យីជួយពិនិត្យយី អូយ ម៉ែវាម៉ែវាអត់ធ្មត់ម៉ែវា អូយ ម៉ែវា ម៉ែវា ក្មួយប្រពន្ធអាក្មួយឯងកូនភ្លោះណាក្មួយ មែនលោកយាយ ចា អូយ ម៉ែវាអត់ធ្មត់ម៉ែវាម៉ែវា ទ្រាំសិនណានាង អូយ កំប្រឹងនាងកំប្រឹងនាងកំប្រឹងនាងអូនាងហើយកូនភ្លោះទៀតណោះស្រីទាំងពីរម្នាងកំប្រឹងទៅទៀតម្នាងម្នាងទៅទៀតកំប្រឹងទៅទៀតម្នាង អូយសសលេងកូនអញកើតហើយវើយស្អែកដឹងប៉ុកទីនេះអូយអើយសុខសប្បាយកូនសុខសប្បាយអើយ ក្មួយក្មួយម្នេះក្មួយ បាទ កូនក្មួយអញកើតហើយក្មួយមកលឿន យេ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  កូនមកក្មួយ បាទ នេះប្រពន្ធក្មួយឯងកើតកូនបានភ្លោះ12ក្មួយស្រីទាំងពីរនេះក្មួយមើលក្មួយ លោកយាយបានភ្លោះផងយាយ ចាក្មួយ អូយកូនកូនល្អម្ល៉េះកូនសម្លាញ់ 25ឆ្នាំកន្លងផុតទៅ បងបងមានរឿងអីមែននៅក្នុងចឹង បងអត់សប្បាយចិត្តដោយសារតែបងប្រឡងធ្លាក់ហើយចុះខ្លួនឯងវិញ ខ្ញុំប្រឡងជាប់ហ៎បង អូអញ្ចឹងបងជួយអូ ចាបងអរគុណ តើអូនចង់រៀនបន្តឬមួយអូនគិតយ៉ាងណា ចាបងអូនគិតថានឹងរៀនបន្តដើម្បីយកបញ្ចប់បញ្ញាបត្រណាបង អញ្ចឹងទៅថ្ងៃខាងមុខតើអូនចង់ខ្លាចជាអ្វី ចាបងតែថ្ងៃខាងមុខណាខ្ញុំចង់ក្លាយជាអ្នកគ្រូដ៏ល្អម្នាក់សម្រាប់សិស្សគ្រប់រូបនិងដើម្បីជួយសង្គមជាតិយើងផងណាបងខ្ញុំនិយាយអញ្ចឹងតើត្រូវឬខុសហេតុអ្វីក៏បងតម្លាក់ទៅមុខអញ្ចឹង មកពីបងបារម្ភពីអូនខ្លាចខ្លាច ខ្លាចអីបងឬមួយក៏បងខ្លាចអូនមានសង្សារថ្មីចោលបង ថាមិនត្រូវដែរហេងសយ ពួតសម្រាប់ចិត្តអូនហេតុអ្វីក៏បងនិយាយអញ្ចឹងបងមានតែបងម្នាក់គត់អូនសុំសន្យាប៉ុណ្ណឹងបាននៅ ក៏ប៉ុន្តែបងនៅតែបារម្ភពីអូន បងខ្លាចអូនទៅដល់ទីក្រុងភ្លេចស្រុកស្រែកុំឃើញបុរសបុរសទីក្រុងណាកុំភ្លេចបុរសស្រុកស្រែដូចពាក្យមួយគេនិយាយថាក្តាមស្រែលងស្នេហ៍នឹងភ្លើងពណ៌សបាយដល់កនឹងទឹកម៉ាស៊ីន បងណាអត់ទុកចិត្តខ្ញុំមែនអូដល់តែខ្ញុំហីអញ្ចឹងខ្ញុំនេះស្នាបាយបាយ បាយបាយអូន ជំរាបសួរពុកម៉ែកូនមានដំណឹងល្អចង់ប្រាប់ពុកម៉ែ ដំណឹងល្អអីកូន ម៉ែណៃកូនដំណឹងល្អអីម៉ែឲ្យនឹងពុកចាំស្ដាប់ផង ចាពុកម៉ែកូនប្រឡងជាប់ហើយ ម៉ែវា អឺឲ្យវាកូនយើងប្រឡងជាប់ហើយឲ្យវាអូមែនអីកូនស្រីម៉ែមែនអត់ឲ្យវា អូយមែនហើយមែនហើយម៉ែវាអញ្ចឹងកូនទៅផ្លាស់ខោអាវសិនកូនតា ចាស់កូនទៅផ្លាស់ខោអាវ ហើយមកចាំហូបបាយជុំគ្នាណាកូន ចាពុកម៉ែ ម៉ែជំរាបសួរ ណែកូនទៅផ្លាស់កៅអៅទៅបាយម៉ែក្របទុកនោះ បាទម៉ែអញ្ចឹងខ្ញុំទៅផ្លាស់ខោអាវសិន គឺឯងកាន់តែចាស់ទៅហើយអូយគឺចាស់ទៅហើយហើយហត់ទៅកាយវាហត់ កម្មចាយធ្វើអីតិចហត់ធ្វើអីតិចហត់កូនដេកូនមានរឿងអីបានទឹកមុខសពូនណាកូន បាទម៉ែកូនអត់មានរឿងអ្វីទេ កុំកុហកម៉ែកូនម៉ែមើលទឹកមុខកូនដឹងណា បាទអ្នកម៉ែតែកូនសុំទោសដែលកូនធ្វើមិនបានល្អកូនប្រឡងធ្លាក់ហើយអ្នកម៉ែ អីទេកូនសុំតន់អស់សង្ឃឹមឲ្យតែយើងនៅមានដង្ហើមដកយើងតស៊ូព្យាយាមគង់បានសម្រេចទេកូន បាទម៉ែខ្ញុំនឹងតស៊ូព្យាយាម ចុះក្មួយដានោះកូនតានាងប្រឡងជាប់ឬក៏ធ្លាក់ បាទម៉ែអូនដានាងប្រឡងជាប់តាម៉ែ អូអញ្ចឹងហ៎ម៉ែជួយអ បាទម៉ែនាងប្រាប់ខ្ញុំថានាងនឹងទៅរៀនបន្តនៅមហាវិទ្យាល័យនោះម៉ែ អញ្ចឹងល្អហើយអញ្ចឹងកូនហូបបាយបន្តទៀតអញ្ចឹង បាទម៉ែ ដល់តើណៃចង់ទៅទិញនំឲ្យបងជួយទៅទិញនំត បាទ ចុះដើរនៅតាណានេះ អូបងឡាយហ៎ខ្ញុំដើរទៅផ្ទះបងដេ ណៃទៅផ្ទះដេតអី ចាបងខ្ញុំទៅប្រាប់បងដេស្អែកខ្ញុំទៅភ្នំពេញហើយ ចុះណៃប្រាប់បងអីបងខំឆ្លៃឲ្យបារម្ភពីណៃណា ចាកូនដែលបានបារម្ភពីខ្ញុំប៉ុន្តែខ្ញុំមិនបានស្រឡាញ់បងឯងទេបងឯងដឹងថាមូលហេតុអីដែលខ្ញុំមិនស្រឡាញ់បងឯងអត់ដោយសារតែចរិតបងឯងឆ្លើយអញ្ចឹងណា អូនដាមើលកំភ្លៀងនេះបងផ្ញើណៃទុកសិនចុះចូលនិយាយទិញនំវិញតើ មិនបងឡាយមួយកំភ្លៀងមិនឈឺអត់ ឈឺមិនឈឺជារឿងរបស់ខ្ញុំមិនជារឿងរបស់លីនឯងទេ តើបងឯងចង់បានខ្លួនសីតាអត់ខ្ញុំឮថានាងចិត្តទៅភ្នំពេញហើយប្រយ័ត្នគ្មានឱកាសណាព្រួយមួយបានបានសត្វពីរណាបង ព្រុំមួយបាញ់បានសត្វពីរយ៉ាងម៉េចអីលីន ការងារមួយនេះតើបងឯងចង់ធ្វើពិតប្រាកដអត់ ការងារដែរលីនឲ្យតែបានខ្លួនអូនដាការងារក៏បងព្រមដែរ បងដេជារបស់ខ្ញុំសីតាជារបស់បងឯង OK ហ្នឹងហើយហ្នឹងហើយ ហេមិត្តភក្តិយើងឮថាឯងទៅរៀនតនៅភ្នំពេញអី អូហ្នឹងហើយមិត្តភក្តិគ្នាទៅរៀនតនៅមហាវិទ្យាល័យនៅភ្នំពេញ ហើយមិត្តភក្តិឯងទៅរៀនតនៅភ្នំពេញឯងអាចជប់លៀងទេអី ហឹមគ្នាចង់ដែរណាក៏ប៉ុន្តែណែ អូមិត្តភក្តិមិនអីទេកម្មវិធីហ្នឹងចាំយើងអ្នករៀបចំឲ្យហើយកម្មវិធីហ្នឹងចាំយើងហៅបងដេហើយនិងមិត្តភក្តិយើងមកទាំងអស់ អូចឹងហើយមិត្តភក្តិអញ្ចឹងណាគ្នាអរគុណច្រើនហើយ តោះចូលមួយអបអរសាទរដាដាប្រឡងជាប់ អឺអរគុណហើយមិត្តភក្តិគ្នាក៏រៀនស្វឹងដែរអញ្ចឹងគ្នាលេទៅផ្ទះមុនឯណា មែនទេអាដាលីនណាត្រូវចង់កម្មវិធីនេះដើម្បីអាដាឯងណាចំណាយលុយអស់ច្រើនណាស់ណាដល់តោះចូលកែវមួយអូនដាមួយកែវនេះបងជូនពរណៃទៅរៀននៅភ្នំពេញបានសុខសប្បាយតោះមួយកែវនេះជូនពរដេឲ្យអូនដាស្រឡាញ់គ្នារហូត បាទបាទអញ្ចឹងមួយកែវខ្ញុំអរគុណលីនហើយនឹងឡាយហ្នឹងតែកូនទឹកដាច់តែស្អាតអូអញ្ចឹងខ្ញុំសុំទៅបត់ជើងតូចផ្លេស ទៅដាជូនខ្ញុំទឹកទឹកទាំងតិច តោះអញ្ចឹងចាំខ្ញុំជូនទៅនេះសុំទៅទឹកទឹកតិច ដល់ចឹងឯងនៅហ្នឹងឯងយើងទៅនំម្ដងតោះតោះតោះបានហើយមួយកែវហ្នឹងយើងនំគ្នាទៅផ្ទះយប់ហីអឺវឹងហ៎ អូនដាអូនមើលណលោកខែភ្លឺចែងចាំងល្អណាស់ ហើយហើយបងពិតជាស្រស់ស្អាតខ្លាំងណាស់ បងចង់បានពេលវេលាបែបនេះជារៀងរហូត អូនណាក៏មិនចាំបាយពីបងដែរក៏ប៉ុន្តែនេះគឺជាកាតព្វកិច្ចតែអូនត្រូវបំពេញបើមិនដូច្នេះនោះទេទៅថ្ងៃអនាគតណាពិតជាលំបាកហើយទោះលំបាកមុនតែសំណុកក្រោយណាបងហើយអូនណាបាយពីបងតាមមួយរយៈនោះទេមិនមែនបាយពីបងរហូតណាអូនទៅមួយរយៈសិនហើយនឹងត្រឡប់មករកបងវិញជាមិនខាន អញ្ចឹងបងគ្មានពាក្យអ្វីក្រៅពីជូនពរអូនទេឲ្យអូនសុខសប្បាយអូនមើលណផ្កាយហ៎ស្អាតអត់ណោះ ចា៎ តែនៅចាញ់សម្រស់អូនថ្ពអូននោះដូចអព្រះខែនោះមូខ្លងគួរឲ្យខ្នាញ់មែនតើ ឡាយបងឯងធ្វើខ្ញុំខ្លាចយកមិនបងឡាយ អត់ទេអូនលិនបងអត់ដឹងអីទេយប់មិញក៏បងស្រវឹងដែរ ឬមួយក៏នាងណានាងឯង ឡានម៉ែតើចង់ម៉ែ អឺ ខ្ញុំលាទៅខ្ញុំទៅសិន អឺពុកជូនពរកូនធ្វើដំណើរសុខសប្បាយតាមផ្លូវកូនណា តាមផ្លូវណាកូន ពុកម៉ែថែរក្សាខ្លួនផង bye bye បងដេ អឺសុខសប្បាយកូន bye bye កូន bye bye កូនអើយទៅទីក្រុងប្រយ័ត្នបណ្ដាញខ្លួនផងថែខ្លួនឲ្យសុខសប្បាយកូនអឺ អូនដាបងជូនពរអូនសុខសប្បាយតាមផ្លូវថែរក្សាសុខភាពផងណាអ่ะ bye bye អូន បងអូនបានការងារធ្វើហើយ បងដេបងដេបងដេមកពីណាហ្នឹង អូបងមកពីផ្ទះមិត្តភក្តិនិយាយរឿងការងារហ្នឹង និយាយអញ្ចឹងបងខ្ញុំលឺសៃតាទៅភ្នំពេញហើយមានសង្សារទៀតបង មែនក៏អីបងមិនជឿទេហើយអូនឯងដឹងរឿងមកពីណាពីណាប្រាប់ អូនលិនអូនឯងនៅហ្នឹងឯងបងខំដើររកអូនឯងណាមិនណាត់ញ៉ៃគ្នាអីនៅហ្នឹងហ៎ណាដេមើលមុំបានទេវើយមិនស្រីស្រីមកភុំនេះចង់ស៊ីតែឯងមែនណា បងឡាយនិយាយស្អីហ្នឹងយ៉ាងម៉េចស៊ីស៊ីស៊ីមកតនំអញ្ចឹង អ្នកទាំងពីរនៅតែជែកគ្នាហ្នឹងហើយខ្ញុំទៅវិញហើយ បងដេបងដេឃើញបងឡាយកំហុសគ្រប់យ៉ាងមកបងឯងហ្នឹងខ្ញុំនៅជាមួយបងដេមានក្តីសុខណាស់ តែបងស្រឡាញ់អូនរឿងយប់មិញណាបងអ្នកទួខុសត្រូវទាំងអស់ ណែបងឡាយកុំយករឿងហ្នឹងមកនិយាយប្រយ័ត្នគេលឺខ្ញុំខ្មាស់គេណាហើយខ្ញុំមិនស្រឡាញ់បងឯងទេខ្ញុំស្រឡាញ់តែបងដេតែម្នាក់គត់ អូនលិនអូនលិនជប់សិនបងនឹងសន្យាថាយកអូនឯងធ្វើប្រពន្ធឲ្យបាន ទៅទៅអូនដាសិន អឺបងដេតា Hello បង ហៅឡូអូនតើអូនកំពុងធ្វើអ្វី អូនកំពុងតែសិក្សាចុះបងហ៎ហូបបាយនៅ បងហូបបាយរួចហើយហើយចុះអូនឯងវិញហូបបាយនៅ អូនហូបបាយរួចហើយឡឡបងអឺទូរស័ព្ទអស់ភ្លើងបាត់ហើយហ្នឹង ហៅឡូហៅឡូឡូអូនអឺអឺដាច់អឺសង្ស័យទូរស័ព្ទអូនអស់ថ្មទៅដឹងសង្ស័យមិនមែនអស់ថ្មទេនឹងសង្ស័យអូនដាមានរឿងអីទៅដឹងអឺអឺ ម៉ែវាមួយរយៈនេះកូនយើងមិនដែលទេមកសោះ តាវាកូនដាយើងណាដូចជាខានតំណាក់តំណងមករយយើងពី3ខែហើយណាតាវាដឹងយ៉ាងណាយ៉ាងណីទេ ណែម៉ែវាកូនយើងមានរឿងអីទៅម៉ែវា ណែតាវាកុំមាត់ចង្រៃពេកណាកូនយើងពិតជាមានក្តីសុខហើយកូនដានោះកូនដាគ្មានបញ្ហាអីទេណាអូវា អើយម៉ែវាអើយខ្ញុំចេះតែបារម្ភទៅហើយម៉ែវាទៅសួរក្មួយដេមើលកន្លែងរួមមានដំណឹងអីខ្លះ អឺមែនហើយអីតាវាតោះទៅសួរក្មួយដេមើល ជីនូ ចាចាអឺយាយនូនៅបោះផ្ទះហ្នឹងរៀបសួរយាយនូ អូចាចាមៀបសួរតើយាយតាណាមកណាហ្នឹង ចាយាយនូក្មួយដេនៅផ្ទះអត់ ហ្នឹងហើយហ្នឹងហើយក្មួយដេនៅដែរជីនូ ចាចាកូនដេនៅផ្ទះតាកូនដេកូនដេតាព្រមយីផាន់មកហើយកូន បាទម៉ែជំរាបសួរលោកពូអ្នកមីងហើយរកខ្ញុំមានកាយដែរ អូគ្មានកាយធំដុំពីក្មួយអើយពូចង់ដឹងថាក្មួយនឹងមានតំណែងតំណងជាមួយកូនដាដែរឬអត់ក្មួយ បាទលោកពូអូនដាឥឡូវខ្ញុំតាក់ទងដែរបានទេមិនដឹងថានាងទូរស័ព្ទខូចឬយ៉ាងម៉េចទេលោកពូមួយរយៈហ្នឹងខ្ញុំព្យាយាមតាក់ទងទៅនាងដែរតែតាក់ទងបានសោះលោកពូអ្នកមីង ហាមិនអញ្ចឹងក្មួយដេមីងបារម្ភពីកូនដាខ្លាំងណាស់ណែ ហឹមលោកពូអ្នកមីងខ្ញុំក៏អត់ដឹងដែរ ខ្ញុំគិតថាសុំអ្នកម៉ែទៅរៀនជំនាញនៅទីក្រុងភ្នំពេញដែរអ្នកមីងណាមួយបានគៀកនឹងអូនដាផង មែនហើយដល់ព្រមនិផាន់កូនដេទន្ទិញនឹកតែស្រីដាទេរៀនក៏លេងចូលហើយឥឡូវនេះសុំខ្ញុំទៅរៀនម៉ូទ័រនៅទីក្រុងភ្នំពេញទៀត អូបានចេះជំនាញអញ្ចឹងល្អហើយ មែនហើយមែនហើយយីនូក្មួយបើទៅទីក្រុងបើក្មួយខ្វះខាតណាចាំពូជួយក្មួយអឺស៊ូស៊ូក្មួយដើម្បីអនាគត តើក្មួយទៅថ្ងៃណាដែរក្មួយ ពេលណាខ្ញុំទៅចាំខ្ញុំប្រាប់លោកពូអ្នកមីង ប៉ាម៉ាក់កូនណាចង់បានរបស់នេះមើលទៅវាក៏ដូចជាមិនសូវថ្លៃដែរយ៉ាងច្រើនណា5ទៅ600ដុល្លារទេប៉ាម៉ាក់អើយ ណែកូនកុំសូវចាយលុយខ្ជះខ្ជាយពេកណាកូនកូនឯងដឹងហ៎លុយបច្ចុប្បន្ននេះគឺពិបាករកណាស់ អូយលោកប៉ាកូនសុំណាមិនដែលបានដូចមកឯង មែនហើយប៉ាវាគ្រាន់តែកូនសុំប៉ុណ្ណឹងសោះហាមឃាត់កូនដែរ ម៉ាក់វាឯងណាចេះតែអញ្ចឹងអញ្ចឹងហ្នឹងបានកូនណាវាទំនើងណាបានណាខ្ញុំធ្វើការអ្នកម៉ែកូននេះយ៉ាងមែន ម៉ាក់អាមកប៉ាគាត់ណាមិនពេញចិត្តឲ្យទិញទេ តាមការពិតណាស្រឡាញ់កូនឯងទៅហើយអីទេកូនចាំម៉ាក់នាំទៅផ្សារទៅទិញណា អូយម៉ាក់ម៉ែណៃម៉ាក់ឥឡូវលោកនេះហាកូនស្រឡាញ់ម៉ាក់ជាងគេ អះកូនទៅទិញណាអើមើលទៅអា ទៅម៉ាក់នោះកន្លែងនោះម៉ាក់ ស្អាតដល់ស្អាតទៅកូន ចាមកលើចា មើលទៅអាស្អាតស្អាតកូន អូនចង់បានអីកូនមើលអាវមើលខោ ចាបង ចាចូលមើលកូនម៉ូតអីអាវក្រៅហូឌីស្អាតស្អាតអូនទៅមកម៉ូតថ្មីក្មួយចារើមើលរើមើល នេះស្អាត ម៉ូតស្អាតស្អាតមើល នេះកូនអានេះស្អាតណា ស្អាត អូអានេះស្អាតណា ចាមើលទៅកូនម៉ូតថ្មីទៅចេញណាមួយណារើមើល ស្រឡាញ់ខ្លាំង អឺស្អាតកូនមើលខោក្បួយអាវយឺតអីមានទៀតណាគ្រប់ម៉ូត ចា រ៉ូបឈុតអីក៏មានដែរនៅកូន នេះហូបនេះកូនហូបនេះស្អាត សាម៉ូតថ្មីទៅមកកូនណារើមើលស្អាតស្អាតកូន អានេះក៏យកអានេះក៏យកអានេះក៏យកកូនយកទាំងអស់ អឺពេញចិត្តមួយណារើមើលទៅកូន អឺបងចប់នេះចង់តិចតិចខ្ញុំមកយកណាបង ចាចាអរគុណណាកូនណាអរគុណសុខសប្បាយតិចទៀតកូនមកយកមែន ចាបង ចាអរគុណច្រើន អឺម៉ាក់កៅអៅកន្លែងម៉ាក់ភាស្អាតស្អាតណានៅស្អែមនៅចំវងមូល វងមូល ចាចំវងមូលទៅសៀវក៏ស្អាតហើយខោអាវស្អាតស្អាតទៀតឮថាចូលឆ្នាំខ្មែររបស់យើងនឹងចូលស្តុកថ្មីស្អាតស្អាតណា ណែកូន ចាតើម៉ាក់ ហើយអូន មើលដល់មួយម៉ោង អានេះ35000អូនស្អាតខោជើងប៉ាត់បងមានតែខាងក្នុងអូនណាខាងក្នុងអូន មួយក្មួយមីងសុំ500 1000ធ្វើដំណើរទៅមុខនេះអឺនេះខ្ញុំអត់មានលុយទេ អរគុណអ៊ីសុំអ៊ីសុខ នេះគឺសង្កោះអូន អរគុណ ចាចាអូនចា គុណច្រើន អូនចង់បានចេះចូលមើលខាងក្នុងអូនណា ចាចា ចូលមើលក្នុងអូន ម៉ាក់ញ៉ាំបាយ ខ្ញុំផ្អែមយ៉ាងណាកូន នេះនេះម៉ាក់អានោះខ្មែរយើងឆ្ងាញ់ណាស់ម៉ាក់ ចាប់2000យ៉ាងនេះមានទៀនកូនមក ចាម៉ាក់ចា អស់ម៉ានបងអស់ម៉ានមកមកមក ហើយសុំលុយបាន1000 2000ធ្វើដំណើរទៅស្រុក 5000មានពីណាសុំទៀនដល់ដល់5000នេះនេះ មានទេ 500មកអើយ ម៉ាក់ម៉ាក់ហាឡើងសុំ បាត់5000 1000 10000 អឺជាពីណាសុំទៀនសុំ5000 500បង ចិត្តអាក្រក់ សុំទៅ500 តើម៉ាក់ត យើងទៅពី3មួយទៅបានទៅយាយនោះណាណា សុំលុយមក50000 60000មកបានអត់ សុំហ្នឹងសុំសត4 50000ផង ចា អឺយាយ ស្រុកឆ្ងាយ សុំសុំម៉េច អត់មានលុយជិះឡានទៅស្រុក ណាលោកតែដល់ចំពាន់គាត់យាយឯងអត់ទៅសុំដល់5000ទេ50000ពាន់បានខ្ញុំនេះអត់500 កូនអរគុណអ្នកម៉ាក់អើយ ឡានប៉ាកូនម្ដងមើល អូយកូន អីទេកូនអីទេ តម្លាក់មក អីទេកូន មកធ្វើការហត់ណាស់ម៉ែវាឯងណាមិនគួរតំណែងកូនចឹងពេកទេគួរតែចេះសន្សំចៃខ្លះផងហឹមបានណាខ្ញុំមកធ្វើការហត់ណា ម៉ាក់អមកប៉ាគាត់មិនពេញចិត្តទេ មិនអីទេកូនមិនអីទេកូនចែកលើម៉ាក់ឲ្យយកកូនសុខសប្បាយតាមផ្លូវណា បាទម៉ែមិនអីទេម៉ែកូនធំហើយកូនអាចមើលថែខ្លួនឯងបានហើយម៉ែថែសុខភាពខ្លួនឯងផងអញ្ចឹងម៉ែកូនទៅសិនហើយហើយម៉ែថែសុខភាពផងណាបាទម៉ែ ជាអះទឹកម៉ែវា អូជំរាបសួរលោកពូអ្នកមីង លើកឡើងថ្វាយព្រះក្មួយ បាទបាទ ក្មួយដេទៅណាមកណាដែរក្មួយ បាទលោកពូអ្នកមីងខ្ញុំមកលាលោកពូអ្នកមីងទៅទីក្រុងភ្នំពេញហើយ មកតាវាជួយសហុយក្មួយដីខ្លះ អឺអឺម៉ែវាអញ្ចឹងណែ មិនបាច់ទេពូ យកតែក្មួយ អត់អីទេពូអត់ទុកទៅទៅទេពូទុកទៅ ទៅក្មួយ អត់ទេមិនបាច់ទេពូ នេះជាទឹកចិត្តរបស់ពូទិញទួចក្មួយអើយក្មួយយកទទួលយកទៅក្មួយ ហឹមអរគុណពូបើ អឺ ពូឲ្យអញ្ចឹងខ្ញុំទទួលហើយអរគុណពូជំរាបលា អឺសុខសប្បាយក្មួយ មីងជំរាបលាមីង ណាតាមផ្លូវសុខសប្បាយ ក្មួយ បងអូនមកនោះនោះមេជាងបងហេនោះមេជាងហើយជំរាបសួរគាត់ជំរាបសួរមេជាង ជំរាបសួរមីង បាទបាទបាទនេះអឺនេះដែលខ្ញុំប្រាប់មេប្រហែលថ្ងៃមុនហ្នឹងថាអ្នកស្រុកភូមិខ្ញុំមកហ្នឹងឥឡូវខ្ញុំនាំមកឲ្យមេណាណាណាតោះអូចូលអូណ៎ណ៎ណ៎តោះដើម្បីយើងរៀនយកទៅមេស្រាប់ហើយបងអីក៏ចេះខ្លះខ្លះដែរហ្នឹង អូនឯងមកហ្នឹងពេញចិត្តការរៀនជាងនឹងអត់ឬទៅមកមកឲ្យផុតពីផ្ទះទេ បាទមេខ្ញុំមកដោយពេញចិត្តព្រោះអីខ្ញុំស្រឡាញ់ខាងផ្នែកម៉ូទ័រហ្នឹងតាំងពីតូចហើយណាមួយខ្ញុំមានដងខាងហ្នឹងផង តែកន្លែងបងឲ្យវាប្រាក់ខែឲ្យទេតែវាបាយទឹកឲ្យកន្លែងដេកអីមកសេរីទឹកភ្លើងអី បាទបាទបាទមេ មកអូនមកមកមកទៅកន្លែងសម្រាប់ បាទបាទ ហ្នឹងមកមកមក តោះដែរយើងទៅដើរលេងហីថ្ងៃនេះថ្ងៃអាទិត្យហងអឺមែនតាគ្នាគិតថាចង់ដើរលេងដែរហ្នឹងណាអឺចាំតិចគ្នាបិទកុំព្យូទ័រសិនតោះតោះអឺមកភ័ក្រកន្លែងតាខៀននេះស្អាតណាស់អឺ យ៉ាងម៉េចហើយពូកន្លែងកំសាន្តតាខៀវយើង ដំណើរការយ៉ាងម៉េចដែរ បាទបាទមេកន្លែងយើងដំណើរការធម្មតាទេ អូអញ្ចឹងហ៎អញ្ចឹងកុំព្យាយាមតស៊ូទាំងអស់គ្នាអញ្ចឹងខ្ញុំចូលបន្ទប់ទឹកផ្លែត បាទ អូននៅហ្នឹងហ៎អូន អឺមកភ័ក្រកន្លែងនេះស្អាតថតឲ្យគ្នាមួយ 1 2 3 អឺបងដែរតាបងដែរអឺបងដែរបងដែរមកទីក្រុងតាំងពីពេលណាហើយអ្វីបានមិនប្រាប់អូនទូរស័ព្ទរបស់អូនណាទៅចោលលួចបាត់ហើយធ្វើឲ្យបងតាក់ទងមករកអូនមិនបានឲ្យអូនសុំទោសនិយាយអញ្ចឹងណាបងធ្វើការអីដែរហើយអ្វីឥឡូវក៏សង្ហាយ៉ាងនេះ អេអ្នកនាងអ្នកនាងហៅពីណាដេដេហ្នឹងហើយមកអោបខ្ញុំធ្វើអីអ្នកនាងច្រឡំមនុស្សហើយខ្ញុំមិនឈ្មោះដេទេ អត់ទេបងដេហើយអ្វីបងដេបងភ្លេចអូនចោលបងមានថ្មីហើយបងភ្លេចនារីដែលបងស្រឡាញ់អស់ពីបេះដូងហើយឬ ហេបងនាងម្នាក់នេះជាអ្នកណាហើយអ្វីបានជាស្និទ្ធស្នាលជាមួយបងម្លេះឬមួយនាងជាស្រីរបស់បង អត់ទេអូនឈប់អត់ទេអូនបងដែរស្គាល់នារីម្នាក់នេះទេអត់ទេអ្នកនាងច្រឡំមនុស្សហើយ អត់ទេបងដេ មើលអ្នកនាង បងដេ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 ហេតុអីបងក្បត់ចិត្តអូនអូនខំស្រឡាញ់បងអស់ពីដងហើយនឹកបងគ្រប់ពេលវេលាអូននឹកស្មានថាពាក្យសន្យាកន្លងមកខ្លាចទៅជាសាបងអញ្ចឹងសោះបងមានបានបងភ្លេចនារីម្នាក់នេះចោលសោះអមនៅក្បាច់អមនៅចោល ទៅមិត្តភក្តិទៅផ្ទះវិញខ្ញុំស្មោះស្មួយមនុស្សគ្រប់បែបហ្នឹង អូនស្ដាប់បងសិន មកតាមខ្ញុំធ្វើអីមិនក៏មិនទៅនៅមួយស្រីនោះទៅបងឯងមានបានដល់សប្តាហ៍ថ្ងៃ ក៏ដោយសារគ្រួសារខ្ញុំដែរបានបងឲ្យមានមុខមាត់ប៉ុណ្ណេះបានហើយយើងលេងលះគ្នាទៅ កុំធ្វើអញ្ចឹងអីបងដឹងអីទេហើយមិនគួរសោះ តែអូនអឺថ្ងៃនេះថ្ងៃអាទិត្យណាបើអឺអញ្ចឹងមិនមកសុំមេទៅដល់លេងនៅស្រៈទីយើងបែកវាំងណា បាទមក stress ពេកទៅកៅថ្ងៃ អឺលើបាទសាក់សុំខ្ចីម៉ូតូមេផង ទៅវត្តភ្នំហ្មង អូនោះអូនមេមេងាកសួរមេ មេហៀបសួរមេ មេឲ្យខ្ញុំពីរនាក់សុំថ្ងៃនេះសុំមេសម្រាប់ធ្វើការព្រោះ stress ពេកខ្ញុំសុំទៅដើរលេងនៅដាក់មន្ទីរជាតិយើងណាមេ អឺអឺអឺដើរលេងប្រយ័ត្នប្រយែងផង បាទបាទបាទមេបាទបាទប៉ុន្តែខ្ញុំចេញម៉ូតូមេទៅសិនណាមេណាបាទបាទបាទអូមេឲ្យតា ម៉ែវាមួយរយៈនេះក្រុមហ៊ុនយើង ជម្រាបសួរលោកពូអ្នកមីង អូលើកដៃប៉ែកព្រះមួយមករា អូក្មួយមករាទៅណាមកណាក្មួយអង្គុយលេងសិនក្មួយ បាទលោកពូអ្នកមីងអអត់ទេលោកពូអ្នកមីងតើអូនកណិកានៅអត់ អូកូនកណិកានៅដែរក្មួយមានការអីមែន អលោកពូអ្នកមីងខ្ញុំចង់សុំអូនកណិកាទៅដើរលេងជាមួយខ្ញុំបានអត់ អូចឹងមិនអីទេក្មួយចាំពូហៅកូនកណិកាឲ្យកណិកាកណិកាកូន ចាប៉ា នេះក្មួយមករាមកលេង ជំរាបសួរបងមករា ជម្រាបសួរ អញ្ចឹងលោកប៉ានិងអ្នកម៉ាក់កូនសុំទៅដើរលេងមួយបងមករាណា អឺហ្នឹងហើយកូននាំគ្នាដើរលេងប្រយ័ត្នប្រយែងផងណាហើយក្មួយមករាមើលប្អូនផងណា បាទបាទចឹងខ្ញុំជម្រាបលាសិនហើយលោកពូអ្នកមីង បាទបាទក្មួយបាទ ណែប៉ាវាមិនប៉ាវាបដៅឲ្យកូនដើរលេងមួយក្មួយមករាអញ្ចឹង ចុះមានអីមិនល្អម៉ាក់វាម៉ាក់វាឲ្យដឹងអត់ភាគហ៊ុនធំដែលសហការជាមួយក្រុមហ៊ុនយើងគឺជាភាគហ៊ុនរបស់ម៉ាក់ប៉ាក្មួយមករាហ្នឹងហើយ អូអញ្ចឹងឯងប៉ាវា តោះចឹងម៉ាក់វាចូលក្នុងសម្រាប់ តើអូនតើយើងចូលហូបសាច់អាំងកន្លែងសិនមក ចាបងចូល ហេកុំមកទៅយកចាក់ អីសាច់អាំងមកចកាម៉ានដែរអី មកចកាក់1000អូនអូនហូបហ្នឹងមែន ចា អូនយកម៉ាន់ចកាក់ 10ចកាមកអី យើងអង្គុយអូនចាំបងរៀបចំឲ្យ10ចកាក់អូនចាំបងដាក់ឲ្យ slow ហ៎ល្អទេតុះហេអូនម្នាក់ស្រីដើរចូលមិញជាមួយអាមនុស្សផងនោះមិញបុកស្រីតាសង្សារឯង អញច្រឡំទៅហ្នឹង អីច្រឡំនោះមិនពួកឥឡូវបើអត់ឯងជឿទៅមើលមួយបងបងលោកអូនដាឃើញអត់ហ្នឹង អូនដាហេតុអ្វីអូនឯងនៅទីនេះហើយបរិសនេះជានរណាគេហេតុអ្វីអូនធ្វើអញ្ចឹងបងខំស្រឡាញ់អូនខំរងចាំអូនហេតុអ្វីអូនបដើមនោះប្រុសម្នាក់ហ្នឹងហើយចុះបងវិញអូនគិតយ៉ាងម៉េចលុយឪពុកម្ដាយអូនញ៉ាយបងធ្វើសហុយបងមិនហ៊ានចាយទេចាំបងជួបអូនចាំបងចាយហេតុអ្វីអូនធ្វើយ៉ាងដាក់បង អីអូនមិនចឹងហ៎ អូនម្នាក់ណាគេមកនិយាយស្ដីចេញមកដូចក្នុងរឿងបន្លាំលោកចឹងឬមកក៏ជាសង្សារណឯង ចាបងខ្ញុំណាមិនដែលមានសង្សារប្រភេទបែបហ្នឹងទេហើយណាមួយទៀតណាខ្ញុំណាមិនដែលស្គាល់គេទេបងមិនដឹងថាមកពីណាស្លៀកពាក់ខោមខោអោមអោហើយមកហៅខ្ញុំអូនអូនពេញមាត់អញ្ចឹងណែពូពួកឯងច្រឡំមនុស្សហើយ អត់ទេអូនបងបងដេអូនឯងស្គាល់បងអត់ ស្គាល់ហ្នឹង ខ្ញុំមិនដែលស្គាល់ទេបងខ្ញុំមិនដែលស្គាល់គេទេ ចាហាងមកសេរីមនុស្សសម្រាប់ពីណាចេញតិច អូឈឺ អុយមើលអូន ចាហាងមកទៀត តើអូន ទៅហូបកន្លែងផ្សេងវិញ តើបង អូនដាដាអូនដា អូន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 ងើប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 បាត់តាមគេទេគូកាមិនមែនអាដាទេដឹង ហ្នឹងហើយបងអាដាណាដា100% អីអូនច្រឡំទេដឹងអូនតោះតែអង្គុយកន្លែងយើងសិនចាំនិយាយគ្នា តើអូនទៅញ៉ាំអីកន្លែងតាខៀវ ចា អូនណាអូនឯងព្យាយាមបន្តិចក្រែងលូមិនមែនស្រីដាអូនឯងណាព្រោះស្រីដាហ្នឹងអ្វីដែលបងធ្លាប់ស្គាល់ពីមុនមកចរិតរឹកវាគ្នាមិនមែនចឹងទេណាអូនណាគេលូមិនមែនណាអាដាណាអីគូចរិតអីគូឆ្លើយមិនដឹងបងមិនដឹងប្អូនហ្នឹងមិនឌីលនឹងបងទេដល់មិញតោះយើងហូបអីហើយតោះយើងទៅវិញទៅកន្លែងយើងធ្វើការវិញ អូអូនកន្លែងតាខៀវស្អាតហ្នឹងតែយើងចូលទៅអង្គុយលេងក្នុងហ៎អឺអូនតាស្អាតតែយើងចុះអូអូននោះអាមួយស្គួតជួបយើងថ្ងៃមិញមិនវាអង្គុយផឹកតែឯង មែនតាបងមិនចឹង គិតទៅមនុស្សយើងចឹងមែនអត់កំណត់ឬអត់កំណើត មែនហើយបងនៅនោះមិញណាជួបយើងណាស្លៀកពាក់ខោមខោអាវអាវសោះហ្នឹងដល់ពេលមកដល់នេះធ្វើឯងណាទំនុយកៅអៅស្អាតម៉ាត់អីណាមែនទេបង មែនហើយអានោះសម្រាមចឹងទោះតែងខ្លួនប៉ុណ្ណាក៏នៅតែសម្រាមដែរ ណែអ្នកទាំងពីរអ្នកទាំងពីរនិយាយអំបញ្ញមិញអ្នកណាខោខោមអៅអៅអ្នកណាសំរាមមិនសំរាមហើយខ្ញុំឃើញអ្នកទាំងពីរនិយាយឲ្យមើលមុខខ្ញុំទៀត មែនអញមើលមុខឯងប៉ុណ្ណាអត់បានមុខមាត់ឯងដាំពេចមែនបានឲ្យគេមើលហ៎ ក៏ប៉ុន្តែលោកឯងនិយាយចេញមកដូចជាលើសពេកហើយមនុស្សហ៎គេមានសិទ្ធិរបស់គេចង់ធ្វើអ្វីចង់ស៊ីអ្វីជាសិទ្ធិរបស់គេឲ្យតាការងារស្របច្បាប់ណាលោក ចុះអញមានតែថាស្អីអញមានថាគេណាអញថាឲ្យតែឆ្កែក្បែរក្បែរហ្នឹងតើ ណែលោកបងមិនមែនជាឆ្កែទេ យីមួយនេះហ៊ានដល់គោអនាគតប្រេងផងហើយនឹងទេថាទឹកដីនេះសិតតែជារបស់ប៉ាយើងទាំងអស់ ឯងនឹងទេថាអនាគតប៉ាក្មេងយើងគឺជានរណានៅទីនេះអ្នកណាដែលថាមិនស្គាល់គាត់ យើងមិនដឹងទេវើយអ្នកណាតូចណាធំតាមដំណើរទៅមកពីឯងមកប៉ះយើងមុនទេ ជុំអានេះប្រហើនអូនទូរស័ព្ទទេតប៉ា ចាចាបងអាឡូប៉ាមករកកូនបន្តិចមកកូនមានរឿងនៅកន្លែងដែលប៉ាគ្រប់គ្រងនេះ អាឡូកូនស្រី មានការអីមែនចុំហើយអ្នកណាហ៊ានប៉ះកូនឯងប៉ាទៅដល់ហើយ ចាំពេលប៉ាម៉ាក់ក្មេងយើងមកឯងទៀនតែទ្រាំហើយលើ ប៉ះអ្នកណាបានណាតែមកប៉ះគ្រួសារយើងឯងនឹងរលាយគ្មានដីកប់នោះទេបើនោះប៉ាម៉ាក់យើងមកដល់ហើយឯងត្រៀមតែខ្លួនទៅ ជំរាបសួរលោកពូអ្នកមីងលោកពូអ្នកមីងម្ដងហើយ ហ្នឹងហើយក្មួយតើនរណាគេហ៊ានប៉ះប៉ក្មួយនឹងកូនពូប្រហើនមែន នោះលោកពូ នោះលោកប៉ាអ្នកម៉ាក់អាម្នាក់នោះហើយ ទុករៀនសង្ហាដែរតែមិនសមឆ្លើយអញ្ចឹងសោះ អេអ្នកកំឡោះមិនឃើញយើងមកមិនហ៊ានមើលមុខយើងមែនមិនបានជាឯងបែរមុខចេញអញ្ចឹងបើឯងក្រនបើងាកមុខមក អ្នកណានិយាយមិញហ៊ានឲ្យយើងបែរមុខមក ហ៎អ្នកប្រុសធំសូមអធិស្ឋានខ្ញុំផងតែខ្ញុំមានភ្នែកអត់ប្រស្រី លោកពូមិនលោកពូហៅអាមនុស្សអត់ប្រយោជន៍ថាលោកប្រុសធំអញ្ចឹង នេះស្ងៀមសូមអធិស្ឋានផងលោកប្រុសធំដែលខ្ញុំបដៅកូនចៅមិនបានល្អ លោកប៉ាហេតុអ្វីលោកប៉ាហៅអាមនុស្សសម្រាមថាជាលោកប្រុសអញ្ចឹង ហីកូននេះពិតជាភ្លើមែនកូនឯងដឹងថាគាត់គឺជានរណាអត់ អ្នកម៉ាមកលោកប៉ាធ្វើអើយក ូនឯងដឹងអត់ថាគាត់គឺជាអគ្គនាយករបស់ក្រុមហ៊ុនណា MLA ដែលធំជាងគេនៅតំបន់នេះក្រុមហ៊ុនយើងឈរជើងមកដល់សប្តាហ៍ថ្ងៃនេះក៏ដោយសារតែគាត់ដែរ បានហើយខ្ញុំមិនចូលចិត្តមនុស្សណាមកសំតប៉ែនៅមុខខ្ញុំទេនាំកូនចៅអ្នកឯងចេញទៅចាប់ពីពេលនេះតទៅខ្ញុំនឹងដកពីហ៊ុនចេញពីក្រុមហ៊ុនអ្នកឯងហើយ អូឲ្យខ្ញុំសុំទោសអ្នកប្រុសធំឲ្យខ្ញុំសុំទោសផងអ្នកប្រុសធំសូមកុំដកភាគហ៊ុនចេញពីក្រុមហ៊ុនអីអ្នកប្រុសធំប្រសិនបើអ្នកប្រុសធំដកភាគហ៊ុនចេញពីក្រុមហ៊ុនក្រុមហ៊ុនខ្ញុំនឹងខ្សែធន លោកប្រុស អើចប់ហើយយើង ពុនដាពុនមើលណលោកខែភ្លឺចែងចាំងល្អណាស់ មែនហើយបងពិតជាស្រស់ស្អាតខ្លាំងណាស់អូនទៅមួយរយៈសិនហើយនឹងត្រឡប់មករកបងវិញជាមិនខាន ចឹងបងគ្មានពាក្យអ្វីក្រៅពីជូនពរអូនទេឲ្យអូនសុខសប្បាយអូនមើលណផ្កាយស្អាតអត់ណោះ ចា តែនៅចាញ់សម្រស់អូនធ្វើអូនដូចអព្រះខែនោះមូខ្លងគួរឲ្យខ្នាញ់មែនតើអូនដាអូនជូនពរអូនសុខសប្បាយតាមផ្លូវថែសារសុខភាពផងណា ណែដាឯងគប់គាត់ចាំងពេកគិតតែរៀនសូត្រទៅយកចំណេះដឹងទៅព្រោះឯងចិត្តដល់ថ្ងៃប្រឡងគ្រូហើយបើឯងយកស្នេហាដាក់មុខប្រយ័ត្នតាប្រឡងគ្រូមិនជាប់ណាមិត្តភក្តិហើយឪពុកម្ដាយឯងណោះក៏គាត់ខ្មាស់គេដែរដឹងអត់ពួកគាត់ណាខំជឿជាក់លើកូនស្រីរបស់គាត់តែកូនស្រីរបស់គាត់បែរជាយកស្នេហាជាធំ នឹងហើយមិត្តភក្តិគ្នានឹងខំកាត់ចិត្តហើយគ្នានឹងខំប្រឡងគ្រូឲ្យជាប់ ដល់ហើយមិត្តភក្តិស៊ូៗណាមិត្តភក្តិ បងម្នាក់គត់អូនសុំសន្យាប៉ុណ្ណឹងបាននៅ អូនដាបងជូនពរអូនសុខសប្បាយតាមផ្លូវថែសារសុខភាពផងណាអើអូនដាអូនមើលណោះលោកខែភ្លឺចែងចាំងល្អណាស់ ហើយបងពិតជាស្រស់ស្អាតខ្លាំងណាស់ បងចង់បានពេលវេលាបែបនេះជារៀងរហូត អូនណាក៏មិនចង់បែកពីបងដែរក៏ប៉ុន្តែនេះគឺជាកាតព្វកិច្ច ចឹងបងគ្មានពាក្យអ្វីក្រៅពីជូនពរអូនទេឲ្យអូនសុខសប្បាយអូនមើលនោះផ្កាយហ៎ស្អាតអត់នោះណោះ ចា តែនៅចាញ់សម្រស់អូនធ្វើអូនដូចអព្រះខែនោះមូខ្លងគួរឲ្យខ្នាញ់មែនតើ ហេអូនអើកុំគិតច្រើនពេកអូនគិតតែខំធ្វើការងារទៅមនុស្សប្រុសយើងតែមានចំណេះមានជំនាញមិនខ្វះទេមនុស្សស្រីណាអូនអើយបាទហ្នឹងហើយហើយបើសិនជាគូយើងពិតប្រកបមែនណាអូនមិនព្រាត់ទេអូនអើយទៅរៀនទៅ បាទបងខ្ញុំនឹងព្យាយាមកាត់ចិត្តពីនាងបន្តិចម្ដងបន្តិចម្ដង ហ្នឹងហើយអូនតោះយើងកុំគិតច្រើនគិតធ្វើការ ធ្វើការ តោះ ម៉ែវាក្រុមហ៊ុនយើងបើសិនបើជាអ្នកប្រុសធំដកភាគហ៊ុនចេញប្រកាសជាខ្សែធនហើយអញ្ចឹងខ្ញុំចង់តែទៅសុំទោសគាត់តែគាត់លើកលែងទោសឲ្យ ចាប៉ាវាខ្ញុំក៏គិតអញ្ចឹងដែរ អូអញ្ចឹងខ្ញុំរត់តែទៅអ្នកប្រុសធំតិចសិន អូទូរស័ព្ទរោហៅឡូជំរាបសួរ សូមគោរពជំរាបសួរលោកប្រុសធំលោកប្រុសធំឲ្យខ្ញុំសុំទោសរឿងដែលប្រហែលថ្ងៃមុនខ្ញុំបដៅកូនចៅមិនបានល្អដែលធ្វើឲ្យលោកប្រុសធំខឹងខ្លាំង អូលោកពូគឹមហ៎ បាទបាទខ្ញុំនឹងឲ្យលោកប្រុសធំសូមកុំដកភាគហ៊ុនចេញពីក្រុមហ៊ុនខ្ញុំអីលោកប្រុសធំក្រុមហ៊ុនរបស់ខ្ញុំបើសិនជាអត់ភាគហ៊ុនរបស់លោកប្រុសធំប្រកាសជាខ្សែធនហើយ បាទលោកពូឯងមិនចង់ឲ្យខ្ញុំដកភាគហ៊ុនចេញពីក្រុមហ៊ុនពូឯងចេញទេលោកពូឯងធ្វើការឲ្យខ្ញុំមួយ បាទបាទលោកប្រុសធំលោកប្រុសធំចង់ឲ្យខ្ញុំធ្វើការអីសូមលោកប្រុសធំមានប្រសាសន៍មកចុះ ជួយស៊ើបនារីម្នាក់ហើយចាំខ្ញុំបាញ់រូបឲ្យ បាទបាទលោកប្រុសធំសូមបាញ់រូបមកចាំខ្ញុំមើលតាមទូរស័ព្ទបាទបាទលោកប្រុសធំឲ្យតែលោកប្រុសធំមិនដកភាគហ៊ុនចេញពីក្រុមហ៊ុនខ្ញុំឲ្យខ្ញុំធ្វើការងារអ្វីក៏បានដែរ ហើយខ្ញុំចង់ដឹងថានារីម្នាក់ហ្នឹងមកពីណារស់នៅឯណា បាទបាទបាទលោកប្រុសធំបាទបាទអរគុណលោកប្រុសធំគោរពលា បាទបាទហ្នឹងហើយអរគុណ អូម៉ាក់វាលោកប្រុសធំបាញ់រូបមកហេតុអ្វីក៏ដូចកណិកាកូនស្រីយើងម្ល៉េះ អូហ្នឹងហើយបងហើយមានរឿងអីហ្នឹង អូម៉ាក់វាអញ្ចឹងខ្ញុំរត់តែទៅក្មួយមករាហើយនឹងកូនកណិកាឲ្យជួយស៊ើបដំណឹងឲ្យសិន ចា អាឡូក្មួយមករាហ្នឹងហើយក្មួយចាំជួយស៊ើបដំណឹងនារីម្នាក់នេះឲ្យពូផងចាំពូផ្ញើរូបទៅ OK បើបានដំណឹងអីចាំតម្លាក់ location ឲ្យពូផងបានហើយចឹងប៉ុណ្ណឹងចឹង មកទៅផ្ទះហើយអូបង អូន បងភ័ក្រខ្ញុំលាបងឯងទៅស្រុកកំណើតសិនហើយព្រោះរយៈពេល4 5ឆ្នាំនេះខ្ញុំចេះគួសមដែរហើយខ្ញុំក៏អាចបើករកស៊ីខ្លួនឯងបានដែរ អឺហ្នឹងហើយអូនបងជូនពរអូនឯងសុខសប្បាយតាមផ្លូវហើយនឹងមួយទៀតបើអូនឯងបើកមុខរបរមុខជំនាញហ្នឹងណាបងជូនពរអូនឯងជោគជ័យនៅក្នុងឆាកជីវិតណាអូនណា បងបាទ អើ អរគុណ ចឹងអូនឯងជំរាបលាមេជាងនៅ នៅបងនៅ អូតោះទៅទៅជំរាបមេជាងអស់គ្នា បាទ អូនេះអូននេះមេជាងណាជំរាបលាគាត់បងធ្វើការទៅ មេខ្ញុំសុំលាមេទៅផ្ទះសិនហើយហើយណាមួយមួយរយៈហ្នឹងខ្ញុំក៏អាចចេះពីមេធ្វើបានខ្លះៗដែរមេខ្ញុំអាចរកស៊ីខ្លួនឯងបានមេ ហ្នឹងអូនទៅបានសុខសប្បាយតាមផ្លូវវាអងក អើមិត្តភក្តិយើងណាប្រឡងចាប់ហើយយើងប្រឡងចាប់គ្រូហើយមិត្តភក្តិ អូមែនអូមិត្តភក្តិយើងជួយអូយេអញ្ចឹងណាពូម៉ាក់ការព្យាយាមកុំមកសម្រាញ់អញ្ចឹងណាយល់អត់ ហ្នឹងហើយមិត្តភក្តិហើយណាមួយទៀតណាឈ្មោះរបស់យើងណាក្រសួងណាបានតែទៅពង្រៀននៅស្រុកកំណើតរបស់យើងទៀតផងណូ មែនណាមិត្តភក្តិហឹមលុយណាសម្លាញ់ហើយបានទៅនៅចិត្តឪពុកម្ដាយទៀត ហ្នឹងហើយមិត្តភក្តិអញ្ចឹងណាគ្នាទៅរៀបចំអវ៉ាន់ណាណា OK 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 មិត្តភក្តិពេលទំនេរឧស្សាហ៍ខំមកលេងគ្នាផងណា ហ្នឹងហើយហ្នឹងហ្នឹងហើយមិត្តភក្តិចាំពេលតនេចាំគ្នាខំមកលេង Bye bye. ណែប្រពន្ធសម្លាញ់តើអូនមានរឿងអ្វីហេតុអ្វីឬមួយអូនមួម៉ៅមកពីណាពីណីបានជាថ្ងៃមុនណាអត់ស្ដាប់ហេតុផលបងសោះបងប្រាប់ថានារីម្នាក់នោះបងមិនដែលស្គាល់ទេហេតុអ្វីក៏អូនជាឆៅដាក់បងម្លេះ ឃើញអប់ដៃអប់ជើងផ្ទាល់នឹងភ្នែកហើយមកឯងនៅបកាយទៀតបើសិនជាខ្ញុំមិនឃើញផ្ទាល់ភ្នែកក៏ខ្ញុំមិនហ៊ានថាឲ្យដែរសង្សារចាស់ឬសង្សារថ្មីបងឯងប្រាប់ខ្ញុំឲ្យត្រង់មក បងប្រាប់អូនហើយថានារីម្នាក់នោះហើយនឹងបងមិនដែលស្គាល់គ្នាទេក៏ប៉ុន្តែបងឲ្យលោកពូគឹមជួយស៊ើបមើលហើយថាតើនាងរស់នៅកន្លែងណាហើយមកពីណា ចាខ្ញុំចាំតែមើលទេតែលោកប្តីឯងខូចដល់ណាទៀតបើសិនជាខ្ញុំសើបដឹងហើយថានារីម្នាក់នោះត្រូវជាស្អីមកបងឯងបងឯងនឹងខ្ញុំមកឲ្យនិស័យខ្ញុំនឹងហើយ អូអូអូណាស់ទេមកទេអាឡូ ហៅឡូជំរាបសួរលោកប្រុសធំខ្ញុំបានស៊ើបដំណឹងថានារីម្នាក់នោះទើបតែមករស់នៅទីក្រុងភ្នំពេញទេព្រោះនាងរៀនបន្តនៅមហាវិទ្យាល័យផ្នែកខាងគ្រូកោសលទៀតនោះ អូនាងពិតជាមានចំណេះដឹងខ្ពស់មែន បាទបាទអ្នកប្រុសហ្នឹងហើយហើយឥឡូវនេះនាងប្រឡងជាប់គ្រូទៀតប៉ុន្តែឥឡូវនេះនាងបានទៅរស់នៅឯស្រុកកំណើតវិញហើយ បាទអញ្ចឹងលោកពូឯងជួយស៊ើបបន្តទៀតទៅខ្ញុំចង់ដឹងថានាងជាណានាឲ្យពិតប្រាកដ បាទបាទលោកប្រុសធំក្មួយមករាហើយនឹងកូនកនិកាបាននិយាយប្រាប់ខ្ញុំថាមានបុរសម្នាក់ទៀតមុខមាត់ណាកម្ពស់កម្ពស់ដូចលោកប្រុសធំបែបបិទ ហ៎មានរឿងអញ្ចឹងផងលោកពូ OK បានពូម៉ែនៅណាណោះអូម៉ែនៅនេះគេអើយម៉ែភ្ញាក់សប្បាយចាអើ កូន ជឿសួរម៉ែ ហាក់កូនកូនមកភ្នំពេញវិញហើយ បាទម៉ែកូនមកពីទីក្រុងភ្នំពេញវិញហើយ ចឹងកូនយកអីវ៉ាន់ទុកហើយកូន បាទ មានតែបងម្នាក់គាត់អូនសុំសន្យាប៉ុណ្ណឹងបាននៅ អូនដាបងជូនពរអូនសុខសប្បាយតាមផ្លូវថែសារសុខភាពផងណាអើអូនដាអូនមើលណោះលោកខែភ្លឺចែងចាំងល្អណាស់ ហើយបងពិតជាស្រស់ស្អាតខ្លាំងណាស់ បងចង់បានពេលវេលាបែបនេះជារៀងរហូត អូនណាក៏មិនចាំបាច់ពីបងដែរក៏ប៉ុន្តែនេះគឺជាកាតព្វកិច្ច កូន ម៉ែ កូនមានអីគេលាក់ក្នុងចិត្តមែនកូនបានវាមួយរយៈនេះកូនសវកងាត់ម៉េះ បាទអ្នកម៉ែអូនដានាងមានប្តីហើយ ហាក់ថាម៉េចក្មួយដែរមានប្តីហើយមិនបាននិយាយផាន់នឹងតាព្រមអត់ហៅការកូនអញ្ចឹង មិនតែប៉ុណ្ណោះទេម៉ែនាងថែមមិនទទួលស្គាល់ខ្ញុំទៀត តិចចូលច្រឡំនេះកូនរឿងនេះហ៎ពិតជាមានអត់ក្បាំងហើយកូន ឯងអង្គុយងោះងោយស្អីស្វាយផលយើងទៅ ជំរាបសួរពុកម៉ែ កូន កូនមកដល់ស្មានបានកូន ម៉ែវាកូនយើងមកហើយអឺកូនដា អូយកូនដាកូនដាកូនទៅរៀន3 4ឆ្នាំនឹងប្រហែលជាកូនជួបឧបសគ្គច្រើនហើយណាកូន ចាអ្នកម៉ែកូនអាចតស៊ូបានទោះជាឧបសគ្គច្រើនយ៉ាងណាក៏ដោយ កូនដាកូនដារយៈពេលប្រហែលឆ្នាំនេះតើកូនជួបក្មួយដេដែរកូន ចាពុកម៉ែកូនណាបានជួបតើ អើចាបើកូនបានជួបក្មួយដេតើក្មួយដេសុខសប្បាយដែរអត់កូន ចាម៉ែគេមិនត្រឹមតែសុខសប្បាយនោះទេសូម្បីតែការស្លៀកពាក់របស់គេក៏ហឺហាដែរមានទាំងអង្គរៈថែមទាំងឡានទំនើបទៀតនោះពុកម៉ែ អូម៉ែហ្នឹងកូនតើក្មួយដេហ្នឹងវារកស៊ីអីគុំមានម្លេះកូន ចាពុកកូនណាក៏មិនដឹងថាគេរកស៊ីអីដែរហើយថែមទាំងមានប្រពន្ធនិងកូនទៀតនោះ ហាពិតមែនកូន ពិតមែនណាកូន ចាពុកនិងម៉ែខ្ញុំនិយាយគឺជាពាក្យពិត អូអញ្ចឹងឯកូនបើអញ្ចឹងកូនទៅមុជទឹកសិនចាស់កូនចាំមកហូបបាយជុំគ្នាវិញកូន ចាពុកម៉ែជំរាបសួរអ៊ំប្រុសអ៊ំស្រី ជម្រាបសួរក្មួយ មួយប្រុស អាកូនដាមិនបានកូនដើរជាមួយមនុស្សប្រុសមួយនេះចឹងអំបាញ់មិញណាពុកឃើញកូននៅក្នុងផ្ទះតា អើខ្ញុំឃើញនៅលើផ្ទះតាអូវាមិញ អឺ អត់ទេអត់ទេអ៊ំប្រុសអ៊ំស្រីច្រឡំមនុស្សហើយខ្ញុំមិនមែនឈ្មោះដាទេខ្ញុំឈ្មោះកណ្ណកាតើ បាទអ៊ំប្រុសអ៊ំស្រីនាងឈ្មោះកនិកាទេមិនមែនឈ្មោះដាទេ កូនដាកូនដាកូនឯងចេញមកនេះផ្លេតមើល ចាពុកម៉ែមានការអីមែនមានការអីដែរពុកម៉ែហាហេតុអីក៏នាងមានមុខដូចខ្ញុំអញ្ចឹងអូប៉ាម៉ាក់មកហើយតើ កូនហ៎ខ្ញុំទៅលោកពូអ្នកមីងលោកពូអ្នកមីងនៅចាំខ្ញុំបានអត់ មួយជាណាគេឬមួយ លោកពូអ្នកមីងបើមិនយល់ទាស់ទេឲ្យខ្ញុំសុំកូនលោកពូអ្នកមីងមួយយកទៅចិញ្ចឹមបានអត់ ពូលោកមីងខ្ញុំការ4 10ឆ្នាំអត់មានកូនទេឲ្យខ្ញុំសុំមួយមកអី ម៉ែវាយើងគិតថាម៉េចបើយើងក្រខ្សត់យ៉ាងនេះម៉ែបើយើងទុកទៅវារត់តែបន្ទុកកាន់តែខ្លាំង បើយើងចាច់ឲ្យគេមួយទៅក្មេងគោវាមានអនាគតល្អដែរបើនៅយើងវាលំបាកណាស់ម៉ែតើម៉ែអាចជួយគិតខ្ញុំមើល អញ្ចឹងស្រេចតែពុកវាឯងទេ ហ្នឹងហើយលោកពូអ្នកមីងកូនហ្នឹងបើសិនជាឲ្យមកខ្ញុំអាចនឹងមានអនាគតល្អទៅថ្ងៃមុខខ្ញុំនឹងខំបីបាច់ថែរក្សាចិញ្ចឹមឲ្យមានរៀនបានបានខ្ពង់ខ្ពស់ ចឹងក៏ចឹងចោះឲ្យក្មួយថាអាសាទៅដូចជាកូនបង្កើតរបស់ក្មួយទៅណា ចាពូអីទេខ្ញុំអត់កូនផង អឺថែអាសាទៅនេះអូចាំបានហើយក្មួយតោះក្មួយទៅអង្គុយលេងវា ដោយការសង្ស័យរបស់ខ្ញុំមែនខ្ញុំគិតថាក្មួយម្នាក់នេះហាដូចជាកូនកកាខ្ញុំគិតថាកូនលោកពូអ្នកមីងកាលពី20ឆ្នាំមុនក និកាកូនលោកពូអ្នកមីងនេះហើយគឺជាឪពុកម្ដាយបង្កើតរបស់កូនណាចំណែកឯប៉ាម៉ាក់វិញណាគឺគ្រាន់តែជាអ្នកជួយចិញ្ចឹមបីបាច់កូនទេ ឲ្យខ្ញុំសុំទោសអ្នកទាំងពីរដែលខ្ញុំមិនដឹងថាអ្នកទាំងពីរគឺជាឪពុកម្ដាយបង្កើតរបស់ខ្ញុំ អូអ្នកប្រុសធំអ្នកប្រុសធំមកដល់ហើយ បាទ ហ៎ក្មួយទេ បាទលោកអ៊ំខ្ញុំមិនមែនឈ្មោះដេទេខ្ញុំឈ្មោះយុទ្ធ ចាលោកអ៊ំប្តីខ្ញុំមិនមែនឈ្មោះដេទេគាត់ឈ្មោះយុទ្ធ ហើយចុះរឿងណាមិនអីមិនទៅអាហើយនោះនិយាយនោះហើយណាបងដេតើហើយចុះលោកនេះគឺជាអ្នកណា អូរឿងហ្នឹងវាអញ្ចេះបងបៀបសួរ បាទ តាណាបណ្ណាដែរបង អូអានោះហ៎ទេបងមកវាស់ដីឡូគេនៅហ្នឹង ចឹងហ៎ ហ្នឹងហើយខាងក្រុមហ៊ុនបងតម្លាក់មកទិញដីនៅហ្នឹងពុះជាដីឡូហើយក៏នៅហើយចូលនៅនៅនេះវិញចុះផ្ទះនៅនោះមិនក៏ អង្គុយលេងអបសុក អឺបងមកនេះបងមានរឿងពីររឿងទី1បងមកធ្វើការផងរឿងទី2បងគាត់ថាចង់មកសុំកូននឹងឯងដែលភ្លោះហ្នឹងណា ចា ហ្នឹងហើយហើយណាមួយអាប្អូននោះក៏វាចែកឋានទៅបាត់ហើយប្រពន្ធបងហ្នឹងក៏អត់មានកូនទៀតហើយទ្រព្យសម្បត្តិបងក៏ក្រែលដែរអញ្ចឹងបងមិនហ៊ានសុំគេអ្នកដតីទេវាអត់ជាប់សាច់ជាប់ឈាមអញ្ចឹងណា ចា អញ្ចឹងបងសុខចិត្តសុំសាច់ឈាមខ្លួនឯងទៅឥឡូវឲ្យព្រមឲ្យអត់ អឺ អញ្ចឹងហ៎ ចា តោះអញ្ចឹងនៅណានៅនោះហ៎ ចានៅនោះ តោះអញ្ចឹង អូដឹងវាចេះអឺកូនខ្ញុំវាភ្លុះហើយបងជៀនគាត់សុំយកទៅចិញ្ចឹមហ្នឹងណា អូយីនូក៏កូនភ្លោះខ្ញុំក៏កូនភ្លោះចឹងហើយបានវាច្រឡំគ្នា ចឹងតាវាយើងវាមិនដឹងណា ហ្នឹងហើយ អញ្ចឹងហើយបានគេហៅថាមុនស្នេហ៍កូនភ្លោះទាំងពីរ បងស្មានថាបងកើតមកតែឯងឯតាតែតាមពិតណាមានប្អូនស្រីម្នាក់ដែរតាហើយថែមទាំងឈ្មោះប្រុសទៀតខ្ញុំក៏មិននឹកស្មានថាមានបងស្រីដ៏ស្រស់ស្អាតហើយថែមទាំងជាគ្រូបង្រៀនទៀតណូ អូនហើយបងប្រុសប្រពន្ធបងយកច្រឡំនឹងសង្សារបងឯងហើយបងមិនអស់ចិត្តបងតាមស៊ើបថានារីម្នាក់នោះគឺជាអ្នកណាតាមការពិតត្រូវជាប្អូនថ្លៃរបស់ខ្លួនឯងសោះចុះប្អូនសប្តាហ៍ថ្ងៃធ្វើការស្អីខ្ញុំរងថ្ងៃធ្វើជាជាងម៉ូទ័រជួសជុលបាទបងបាទអឺចាំពេលបាយបង ណាការចេញមកចេញ តោះសួស្តីបងប្អូនទាំងអស់គ្នា Hello teacher Sit down. Thank you teacher ចាអរគុណកូនកូនអញ្ចឹងអឺកូនកូនដឹងអត់ថាថ្ងៃហ្នឹងម៉ោងអីគេចាគឺម៉ោងអង់គ្លេសអញ្ចឹងកូនកូនស្គាល់រូបនេះអត់រូបហ្នឹងរូបអីគេ អត់ខ្ញុំស្គាល់អ្នកគ្រូ តើកូនរូបអីដែរកូន តែកូនអ្នកគ្រូ អើយមិននិយាយឆ្លើយចឹងហ៎ តែកូនអ្នកគ្រូ អើយមិននិយាយចឹងហ៎កូនកូនអូយអ្នកគ្រូច្រឡំផ្លេចដាក់តងកូនកូនឥឡូវយើងដាក់តងដល់គ្នាណាកូនណាពេញរៀនទៅផងមកអូដល់ម៉ោងហើយតាតោះកូនកូនរៀបចំសម្ភារៈទៅផ្ទះ Goodbye teacher see you tomorrow Thank you បងដេខ្ញុំយកមកអើយឆ្នាំងបានមិនធ្វើបង អូមកអូន មកទេបងបាត់អត់បង មួយមួយមកអូនហើយចាំបាក់គឺថ្មីថ្មីយ៉ាងម៉ួយមួយមួយត្រពី3ខែទៅបានមានម៉ួយច្រើនគេស្គាល់យើងច្រើនអញ្ចឹងណាបានតក់តក់តក់ដបងដបងអញ្ចឹង ខំប្រឹងហ៎បង ហើយឆ្នាំងបាយកាត់អី ឆ្នាំងបាយខូចបង ខូច ចាយកមកឲ្យបងឯងមើលហ្នឹងអត់អីដាក់បាយ អូខូចអត់ចូលភ្លើង ចាបង ញ៉ាំអត់ ញាប់ដែរបងមើលបងបងឯងជាមួយអ្នកគ្រូដាបង អូបងជាមួយអ្នកគ្រូដាជាប់ពាក្យហើយហើយនៅតែថ្ងៃចូលរួមទេអូហើយចុះលៀនឯងហឹងឡាយមិនហី រឿងខ្ញុំណាបងឡាយបែកបាក់គ្នាហើយបងអើយនៅសល់តែកូនមួយទេឥឡូវអាចជាស្រីមេម៉ាយហើយបងមើលរឿងហ្នឹងខ្ញុំមិនចង់និយាយទេបងខ្ញុំខ្មាស់បងឯងណា ខ្មាស់ហើយអូនធ្វើម៉េចបើអូននិងបងគ្មាននិស័យនឹងគ្នា បងឆ្នាំងបាយខ្ញុំយូរអត់បង យូរដែរហ្នឹងអូន អញ្ចឹងខ្ញុំទៅផ្ទះសិនខ្លាចកូនយំ បាទបាទ អញ្ចឹងខ្ញុំលាសិនណាបង បងមិននឹកស្មានតែអូនកាន់តែស្អាតទៅស្អាតទៅយ៉ាងនេះសោះបងកាន់តែស្រឡាញ់អូនឯងទៀតហើយនេះ បងក៏សង្ហាដែរបងយុទ្ធឲ្យអូនសុំទោសណាដែលអូនយល់ច្រឡំលោកបង មិនអីទេអូនទោះបីជាយ៉ាងណាអូនឯងជាប្រពន្ធសំណប់ចិត្តនឹងដែរបងខំយកច្រឡំបានតែអូនឯងជប់ស្រឡាញ់បងហើយ អូនក៏អញ្ចឹងដែរស្មានថាបងក្បត់ចិត្តអូនហើយឈប់ស្រឡាញ់អូនទេ ចុះអូនបងរៀនរាល់ថ្ងៃហត់អត់ ហើយចុះបងក៏ជាងរាល់ថ្ងៃហត់អត់ បងហត់អត់បានតែអូនបងហត់ អូនក៏ដូចគ្នា